តោះសួស្តីបងថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបដាក់តាំងរូបរបស់យើងផ្ទាល់នៅលើ Apple Watch ណាបងបាទនៅលើការដៃ Apple Watch ស៊ីនណាបងអញ្ចឹងជាជំហានដំបូងយើងចូលមកកាន់ app ដែលមានឈ្មោះថា Watch នេះមកបងបាទ app ហ្នឹងអញ្ចឹងយើងចូលមកកាន់ app ហ្នឹងមកបន្ទាប់មកយើងចូលកន្លែង Face Gallery បន្ទាប់មកយើងអូសរកពាក្យថា Photo បងបាទរកពាក្យ Photo មកចឹងអូសចុះខមទៀតមកដល់កន្លែងពាក្យ photo នេះបងពាក្យ photo ហ្នឹងយើងចុចចូលកន្លែងហ្នឹងមកបន្ទាប់មកយើងចុចពាក្យថា choose photo ចឹងអានេះខ្ញុំឧទាហរណ៍ឲ្យមួយបាទខ្ញុំយករូបនេះដាក់តាំងចឹងយើងចុច tick អានេះមកបងបាទចុច tick ហ្នឹងមកហើយយើងចុច tick កន្លែងនេះមួយទៀតយើង tick ចឹងហើយគឺវាជាប់មកបែបនេះទេបងបន្ទាប់មកកន្លែងនេះយើងចង់សេរីដាក់រូបយើងទូចធំរូបមិនក៏បានដែរបងបាទអានេះកន្លែង time size ណាកន្លែងអក្សរម៉ោងរបស់យើងបងយើងចង់យកបានធំប៉ុណ្ណាជាមួយនឹងអានេះម៉ូតអក្សរម៉ូតលេខបងអានេះកន្លែងម៉ោងគ្រប់ប្រទេសបាទជាអក្សរអីហ្នឹងច្រើនបងបាទអានេះក៏ដូចជាមានអក្សរខ្មែរដែរនេះបងបាទម៉ោងជាអក្សរខ្មែរចុចចឹងមកកន្លែងនេះកន្លែងសេរីពណ៌បងតែអានេះចាំបងចូលជ្រាវមើលចាក់ស្ដែងទៅហើយចំពោះកន្លែងនេះគឺសេរីពណ៌ម៉ោងបងបាទសេរីពណ៌ម៉ោងចឹងបន្ទាប់ពីយើងសេរីឲ្យអស់មកយើងចុចពាក្យថា add នៅកន្លែងនេះបងបាទចុចពាក្យ add កន្លែងហ្នឹងមកចុច add ចូលមកដល់នឹងហើយធម្មតាបើសិនជាយើងចុច add ហើយភាគច្រើនគឺវា load ចូលមកបែបនេះទេបងតែបើសិនជាវាអត់ load មកអញ្ចឹងអូតូទេបន្ទាប់ពីយើងចុច add ហើយគឺយើងចូលកន្លែងពាក្យ my watch មកហើយយើងរើសយើងប្រកាសជាឃើញបែបនេះបងប្រកាសជាឃើញបែបហ្នឹងហើយយើងចុចកន្លែងពាក្យ photo នេះមកបាទហើយយើងចុចអូសចុះខមមកយើងចុច set as current watch face មកគឺវា load ចូលមកហើយព្រោះពេលខ្លះគឺវា load ចូលទៅក្នុងនាឡិកាដៃអូតូពេលខ្លះវាអត់ load ចូលអូតូទេបងអញ្ចឹងអានេះគឺដាក់ហើយបងអញ្ចឹងបងណាដែលគាត់ចង់ដាក់រូបនៅលើនាឡិកាដៃអាចធ្វើតាមខ្ញុំបានបាទអរគុណ